ណ្ណៃមកពីណាយប់ជ្រៅទៅហើយមិនធ្វើអញ្ចឹងទៀតបើអ្នកដែលនៅក្នុងឡានឈាមលោកប្រុសជានរណាគេមិនធាបងទៅសួរគេដែរអត់ទេមិនជាឆ្ងាយជារកអញ្ចឹងមកខ្ញុំមិនខ្លាចយើងស្មោះមនុស្សបងអីក៏សាំម៉េចទៅប៉ែម៉េចលោកខែថៃស្នេហាដែលយើងខំថែម្ដេចអូនបែចង់បោះបង់ម្ដេចមិនព្រមបន់តោម្ដេចមិនព្រមស្រលស្រងម្ដេចក៏អូនចង់ចាក់ចេញពីជីវិតបងទូបងលោមិនគ្រប់គ្រាន់នៅមានចំណុចខុសឆ្គងតែកុំព្រោះរឿងខ្លាំងលោករឿងអកុនលងដែលអូននឹងបងខំសាំងជាមួយគ្នាសម្រាប់ចិត្តម្ដងទៀតបានទេកិនឲ្យច្បាំងមានរឿងអច្រើនណាស់ដែលមានជាមួយគ្នាមានហេតុផលណាមួយឡើយត្រូវឲ្យបែកគ្នាបានទេពុំងាកុំទៅណាចោលបងកុំបាញ់ចប់ដោយបែបនេះកុំទៅដោយបែបនេះព្រោះប្រុសម្នាក់នេះមិនអាចគួរឲ្យធ្វើអីនឹងពីគាត់តែជាការយកច្រឡំទេបងយកច្រឡំនេះចាំបាច់ចាប់ដៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែបនេះកុំទៅដោយបែបនេះបានទេនៅក្បែរគ្នាលូដងហាមចុងក្រោយកុំបន្សល់ការឈឺចាប់នឹងឲ្យបងសុំទោសរឿងការពីថ្ងៃមិញដែលបងយកច្រឡំកុំខឹងចប់ទៅអូនអកលានាចង់គេងបងលោមិនគ្រប់គ្រាន់នៅមានចំណុចខុសឆ្គងតែកុំព្រោះរឿងខ្លាំងលោករឿងអកូនលោមដែលអូននឹងបងខំសាំងជាមួយគ្នាអំរាចិត្តម្ដងទៀតបានទេកិនឲ្យច្បាំងថ្ងៃនេះបងស្អាតអូច្រើនណាស់ដែលមានជាមួយគ្នាមានហេតុផលណាមួយឡើយត្រូវឲ្យបែកគ្នាបានទេពុំងាកុំទៅណាចោលបងកុំបាញ់ចប់ដោយបែបនេះកុំទៅដោយបែបនេះព្រោះប្រុសម្នាក់នេះមិនអាចខ្វាំងអូបានទីបន្តសន្យាថាក្បែរលុថ្ងៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែបនេះចប់គ្នាទៅណាទៅដោយបែបនេះគាត់ជិះទៅណាអានទេនៅក្បែរគ្នាលូដងហាមចុងក្រោយកុំបន្សល់ការឈឺចាប់និងពាក្យថាស្លាយក្រោយកុំបែកកុំបែកគ្នាតើបានទេកុំបាញ់ចប់ដោយបែបនេះកុំទៅដោយបែបនេះព្រោះប្រុសម្នាក់នេះមិនអាចខ្វាំងអូនបានទេបន្តសន្យាថាក្បែរលុថ្ងៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែបនេះកុំទៅដោយបែបនេះបានទេនៅក្បែរគ្នាលុដងហាមចុងក្រោយកុំបន្សល់ការឈឺចាប់នឹងពាក្យថាស្លាយក្រោយកុំបែកកុំបែកគ្នាតើបានទេអេស្លាញ់មែនស្អាតមកងាបានហើយជប់សមាសម័យទៅខំធ្វើការរកញើបានច្រើនទៅក្រ
្រែងតកែគេមិនស្ដីឲ្យសម្រេចចិត្តម្ដងទៀតបានទេកិនឲ្យច្បាំងមានរឿងអោច្រើនណាស់ដែលមានជាមួយគ្នាមានហេតុផលណាមួយឡើយត្រូវឲ្យបែកគ្នាបានទេពុំងាកុំទៅណាចោលបងកុំបាញ់ចប់ដោយបែកនិងកុំទៅដោយបែកនិងព្រោះព្រមអ្នកនេះមិនអាចគង់អូបានទេបន្តសន្យាថាបែកលុថ្ងៃសូនទោះមានរឿងអ្វីកើតឡើងក៏ដោយកុំបាញ់ចប់ដោយបែកនិងកុំទៅដោយបែបនិងបានទេនៅក្បែរគ្នាលូដងហាមចុងក្រោយកុំបន្សល់ការឈឺចាប់នឹងពាក្យថាស្លាយក្រោយកុំបែកគ្នាតើបានទេ